ព្រោះលុបជប់ស្ងាត់នៅក្នុងភូមិឋានគឺបានឮតែសំឡេងក្មេងៗរត់ប្រឡែងគ្នានៅឯកណ្ដាលភូមិមិនឈប់គណៈភក្តីបានបណ្ដើរធីតាដើរតាមផ្លូវលំឆ្ពោះទៅកាន់ចំណុចកណ្ដាលនៃភូមិនោះដែលជាទីធ្លាធំទូលាយក្រោមពន្លឺព្រះច័ន្ទពណ៌ក្រហមច្រាំងនៅទីនោះមានក្មេងៗក្នុងភូមិប្រមាណជា10នាក់កំពុងតែរត់លេងដេញចាប់គ្នាស្រែកហូរកញ្ជ្រៀវយ៉ាងអើងកងភក្តីនិងធីតាបានឈប់ឈរនៅក្រោមម្លប់ដើមពោធិ៍ក្បែរទីធ្លានោះដើម្បីឈរមើលក្មេងៗទាំងនោះលេងសម្រាប់ធីតាទិដ្ឋភាពនេះគឺជារឿងមួយដ៏អស្ចារ្យនិងថ្មីស្រឡាងបំផុតសម្រាប់នាងដែលធ្លាប់តែរស់នៅឯកោក្នុងព្រៃឬហ្វេដ៏ងងឹតនិងត្រជាក់ស្រេបអស់រយៈពេលរាប់រយឆ្នាំមកនេះនាងឈរសម្លឹងមើលក្មេងៗដែលកំពុងតែរត់ដេញចាប់គ្នាដួលងើបទាំងស្នាមញញឹមរំភើបពេលខ្លះដោយសារតែសប្បាយចិត្តនឹងទិដ្ឋភាពមនុស្សលោកនេះពេកធីតាក៏បានហ្វែកឮយ៉ាងខ្លាំងរហូតសឹងតែភ្លេចខ្លួនឯងថាជានរណាសំឡេងហ្វែកដ៏ពីរោះរណ្ដំរបស់នាងលេឡំនឹងកែវភ្នែកដែលភ្លឺផ្លេកដោយសេចក្តីសោកបានធ្វើឲ្យភក្តីដែលឈួរក្បែរនោះលួចសម្លឹងមើលនាងមិនដាក់ភ្នែកក្តីស្រឡាញ់របស់គេរឹតតែចាក់ឫសជ្រៅទៅពេលវេលាចេះតែរំកិលទៅមុខសំឡេងហ្វាត់ចង្រិតយំក៏ឮកាន់តែខ្លាំងបញ្ជាក់ថាយប់កាន់តែជ្រៅបន្តិចទៅហើយក្មេងៗមួយចំនួនក៏ចាប់ផ្ដើមបំបែកជូរគ្នាត្រឡប់ទៅផ្ទះរៀងៗខ្លួនភក្តីងាកមកមើលមុខធីតារួចគិតក្នុងចិត្តថាព្រៃឬហ្វៃនៅឯចុងភូមិនោះជ្រៅនិងស្ងាត់ជ្រងំខ្លាំងណាស់ទោះបីជានាងប្រាប់ថាធ្លាប់ដើរជិញ្ចូលនិងមានផ្ទះនៅទីនោះក៏ដោយក៏ក្នុងនាមជាមនុស្សប្រុសគេមិនអាចទុកចិត្តបណ្ដោយឲ្យនារីដ៏ស្រស់ស្អាតទន់ខ្សោយម្នាក់នេះដើរត្រឡប់ទៅកណ្ដាលព្រៃងងឹតនោះតែម្នាក់ឯងឡើយគិតដូច្នេះហើយភក្តីក៏បន្លឺសំឡេងយ៉ាងស្រទន់មកថាធីតាយប់ជ្រៅបន្តិចហើយព្រៃខាងលិចភូមិយើងនោះវាជ្រៅនិងងងឹតខ្លាំងណាស់ខ្ញុំមិនទុកចិត្តឲ្យនាងដើរត្រឡប់ទៅវិញតែម្នាក់ឯងទេមកខ្ញុំជូននាងត្រឡប់ទៅវិញចុះឮការបបួលនេះធីតាហាក់បីដូចជាស្រងាក់ចិត្តបន្តិចនាងមិនទាន់អស់ចិត្តនឹងការដើរលេងកំសាន្តក្នុងភូមិមនុស្សលោកនេះសោះកែវភ្នែកនាងបង្ហាញពីការអាឡោះអាល័យយ៉ាងច្បាស់ប៉ុន្តែដើម្បីកុំឲ្យភក្តីមានការសង្ស័យច្រើននិងដោយសារតែនាងមិនចង់លេចមុខយូរពេកនៅកន្លែងដែលមានមនុស្សច្រើននាងក៏សម្រេចចិត្តងក់ក្បាលយល់ព្រមតាមការរៀបចំរបស់គេរួចបោះជំហានដើរត្រឡប់ទៅវិញនៅតាមដងផ្លូវត្រឡប់ទៅវិញក្រោមរស្មីព្រះច័ន្ទព្រឹមស្រាប់តែមានស្រមោលមនុស្សចាស់ម្នាក់កំពុងតែកាន់ឈើច្រត់ដើរបញ្ច្រាស់ទឹកសំដៅមករកអ្នកទាំងពីរនោះគឺជាលោកតាជឿនជាចាស់ទុំម្នាក់នៅក្នុងភូមិដែលកំពុងតែដើរតាមរកចៅប្រុសរបស់គាត់ឲ្យទៅដេកដំបូងឡើយដោយសារតែពន្លឺមិនសូវច្បាស់លោកតាមិនបានចាប់អារម្មណ៍ឃើញនារីដែលដើរនៅក្បែរភក្តីនោះទេគាត់បានស្រែកហ្វូពីចម្ងាយទាំងសំឡេងស្អកមកថាភក្តីឯងដើរមកពីកណ្ដាលភូមិមែនទេចុះឯងមានឃើញអាតូចចៅតាទេនៅលេងជាមួយក្មេងៗឯណោះដែរឬអត់យប់ថ្មនេះហើយវាមិនតាន់ទៅផ្ទះដេកពូនទៀតពួកអាក្មេងអស់នេះភក្តីក៏ឈប់ដំណើររួចលើកដៃចង្អុលប្រាប់ទៅលោកតាដោយការគោរពផងថាបាទលោកតាអាតូចមែនទេតាអំបញ្ញមិញខ្ញុំឃើញវាកំពុងតែលេងដេញចាប់គ្នាជាមួយក្មេងៗនៅឯទីធ្លាកណ្ដាលភូមិឯណោះលោកតាដើរទៅមុខបន្តិចទៀតប្រកាសជាឃើញវាហើយលោកតាងក់ក្បាលរៀបតែនឹងដើរហួសទៅហើយក៏ស្រាប់តែនៅវិនាទីនោះខ្យល់ត្រជាក់បានបក់កាត់នាំយកក្លិនផ្កាព្រៃយ៉ាងឈ្ងុយឈ្ងប់មកប៉ះច្រមុះរបស់គាត់លោកតាជប់ងាក់ងាកមកវិញរួចចោលកែវភ្នែកដ៏មុតស្រួចសំឡឹងមើលទៅក្បែរខ្នងរបស់ភក្តី
tu bay chia thị đá không prăng rung cơ luôn buôn công báng bị còi khóng công lo nẹt phumយ៉ាងណាក្តីក៏មិនអាចគេចផុតពីកែវភ្នែករបស់បរោះចំណាស់នេះបានឡើយគ្រាន់តែក្រឡេកឃើញរូបរាងនិងទម្រង់មុខរបស់ធីតាភ្លាមលោកតាស្រាប់តែភ្ញាក់ព្រឺតកែវភ្នែករបស់គាត់បើកធំបន្តិចចិញ្ចើមជ្រួញចូលគ្នាគាត់សំឡឹងមើលនាងតាំងតែពីក្បាលដល់ចុងជើងរួចបន្លឺសំឡេងដោយភាពមើងម៉ាត់តែបង្កប់អត្ថន័យជ្រាលជ្រៅថាយីចៅស្រីឯងនេះមកពីព្រៃខាងណាម្ដេចក៏មកដើរលេងបណ្ដើរគ្នាត្រហ្វងក្នុងភូមិមនុស្សលោកបែបនេះគ្រាន់តែឮសំណួរនេះភ្លាមផ្ទៃមុខដ៏ស្រស់ផូរផង់របស់ធីតាស្រាប់តែប្រែជាហ្វ្លេកហ្វ្លាំងកែវភ្នែករបស់នាងដែលធ្លាប់តែទន់ភ្លន់បានប្រែជាតានតឹងនិងមានការភ័យខ្លាចបន្តិចបន្តួចនាងដឹងច្បាស់ណាស់ថាបុរសចំណាស់ម្នាក់នេះមិនមែនជាមនុស្សធម្មតាទេកែវភ្នែករបស់គាត់បានមើលធ្លុះរនាំងមុនអាគមកំបាំងភ្នែករបស់នាងដោយងាយស្រួលធីតាមិនហ៊ានហាមាត់តបតសំបីតែមួយម៉ាត់នាងប្រញាប់លូកដៃទៅចាប់ទាញដៃរបស់ភក្តីរួចខ្វឹបប្រាប់គេទាំងប្រញាប់ប្រញាល់ផងថាតោះបងយើងប្រញាប់ទៅកុំខ្វល់នឹងគាត់អីខ្ញុំងងុយដេកហើយដោយឃើញធីតាទាញដៃនិងមានអាការៈប្រញាប់ប្រញាល់បែបនេះភក្តីក៏មិនបានសង្ស័យអ្វីច្រើនគេគ្រាន់តែញញឹមលាលោកតារួចដើរតាមការទាញរបស់ធីតាសំដៅទៅព្រៃឫស្សីបាត់ទៅលោកតាឈរស្ងៀមនៅកណ្ដាលភ្លើងងងឹតយកដៃម្ខាងកាន់ឈើច្រត់ឯដៃម្ខាងទៀតស្ទាបពុកចង្កាគាត់សំឡឹងមើលដំណើររបស់យុវជនទាំងពីរដែលបាត់ស្រមោលបន្តិចម្ដងទៅក្នុងភាពងងឹតទាំងក្រវីក្បាលហ៊ូចិត្តលាយឡំនឹងការព្រួយបារម្ភតាមការពិតលោកតាជឿនម្នាក់នេះមិនត្រឹមតែជាចាស់ទុំធម្មតានោះទេគាត់គឺជាលោកតាគ្រូអាគមដ៏ពូកែហ្វាក់ហ្វិតម្នាក់ប្រចាំភូមិនេះដែលមានញាណពិសេសអាចមើលដឹងនិងមានអាគមអាចកំចាត់អំពើខ្មោចព្រៃបិសាចបានយ៉ាងស្ទាត់ជំនាញភក្តីអើយភក្តីឯងត្រូវមុនព្រៃបាំងភ្នែកចិត្តឈឹងបាត់ទៅហើយតើឯងដឹងខ្លួនទេថានាងក្រមុំហ្វាច់ហ្វោខ្ចីដែលឯងកំពុងតែបណ្ដាលនោះមិនមែនជាមនុស្សលោកទេតែគេគឺជាព្រៃទេតើលោកតាគិតក្នុងចិត្តតែម្នាក់ឯងទោះបីជាគាត់ដឹងរឿងនេះច្បាស់ក្តីក៏គាត់មិនតន់ចង់ឆោឡោនៅពេលនេះដែរព្រោះចង់សង្កេតមើលស្ថានភាពនិងរកវិធីសង្គ្រោះកំឡោះនេះនៅពេលក្រោយដោយស្ងាត់ដើរត្រឡប់ពីកណ្ដាលភូមិមកវិញអ្នកទាំងពីរបានបន្តដំណើររហូតមកដល់ផ្លូវបំបែកមួយដែលជាព្រំប្រទល់រវាងអ្នកភូមិស្រុកនិងរនាំងព្រៃឫស្សីដ៏ងងឹតភ្លុកដល់ចំណុចនេះធីតាបានឈប់រួចងាកមកញញឹមយ៉ាងទន់ភ្លន់ដាក់ភក្តីជាសញ្ញាបញ្ជាក់ថាដល់ពេលដែលត្រូវបែកគ្នាហើយកំឡោះអ្នកស្រុកស្រែសំឡឹងមើលទៅកាន់ផ្លូវដីលំតូចចង្អៀតដែលលាតសន្ធឹងចូលទៅក្នុងព្រៃងងឹតមើលអ្វីលែងច្បាស់ក្នុងចិត្តរបស់គេចាប់ផ្ដើមមានការរារែកនិងព្រួយបារម្ភយ៉ាងខ្លាំងគេពិតជាមិនដាច់ចិត្តបណ្ដោយឲ្យនារីដ៏ស្រស់ស្អាតទុនខ្សោយនិងគូឲ្យស្រឡាញ់ដូចធីតាដើរចូលទៅកណ្ដាលព្រៃស្ងាត់ជ្រងំតែម្នាក់ឯងឡើយធីតាព្រៃនេះងងឹតណាស់ថែមទាំងសម្បូរទៅដោយសត្វអាហ្វេរពឹសនិងសត្វកាចសាហាវទៀតផងទុកឲ្យខ្ញុំជូននាងដើរទៅដល់មុខផ្ទះតែម្ដងទៅណាកុំបដិសេធអីខ្ញុំពិតជាមិនទុកចិត្តឲ្យនាងដើរទៅម្នាក់ឯងទេភក្តីទៅទួចអង្វរដោយក្តីបារម្ភចេញអំពីបេះដូងទោះបីជាភក្តីខំប្រឹងអង្វរយ៉ាងណាក្តីក៏ធីតានៅតែក្រវីក្បាលបដិសេធដោយស្នាមញញឹមនាងលើកដៃលារួចតបដោយសំឡេងស្រទន់ថាមិនអីទេបងខ្ញុំធ្លាប់ដើរផ្លូវនេះរាល់ថ្ងៃទោះជាងងឹតយ៉ាងណាក្តីក៏ខ្ញុំស្គាល់ផ្លូវច្បាស់ដែរម្យ៉ាងទៀតបើបងជួនទៅដល់ផ្ទះខ្លាចក្រែងចាស់ខ្ញុំលោកមិនសប្បាយចិត្តនាំឲ្យមានការយល់ច្រឡំបងឯងត្រឡប់ទៅសម្រាកវិញចុះណាយប់ជ្រៅហើយដោយសារតែនាងយកលេសចាស់ទុំមកអះអាងទៅភក្តីមិនហ៊ានរឹងរូសបន្ត
គេបានត្រឹមតែងក់ក្បាលយល់ព្រមទាំងអាឡោះអាឡៃធីតាញញឹមជាលើកចុងក្រោយរួចក៏ងាកខ្លួនដើរតម្រង់ចូលទៅក្នុងទីងងឹតតែម្នាក់ឯងភក្តីឈួរស្ងៀមនៅមាត់ផ្លូវរំលឹងមើលដំណើររបស់នាងដោយមិនដាក់ភ្នែករហូតតតែស្រមោលរបស់នាងដើរចូលទៅបាំងនឹងគុំឬហ្វេដ៏ធំបាត់ហ្វូនឈឹងតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺគ្រាន់តែរាងកាយរបស់ធីតាដើរផុតបាំងពីភ្នែករបស់គេភ្លាមរំពេចនោះក៏ស្រាប់តែមានពន្លឺភ្លើងព្រៃពណ៌ខៀវស្រងាត់មួយដ៏ធំបានហោះផុតចេញពីកន្លែងដែលនាងទៅតែបាត់ស្រមោលនោះរួចអណ្ដែតហោះឡើងលើសំដៅចូលទៅកាន់តំបន់ព្រៃឬហ្វេដ៏ជ្រៅនោះយ៉ាងលឿនស្លេវឃើញទិដ្ឋភាពបែបនេះបើជាអ្នកភូមិហ្វេងប្រកាសជាភ័យរត់បាត់ជើងហ្វោព្រាតនិងសន្និដ្ឋានបានភ្លាមថានារីម្នាក់នោះគឺជាព្រីក្រឡាខ្លួនជាមិនខានប៉ុន្តែសម្រាប់ភក្តីដែលកំពុងតែងងឹតងងល់ដោយសារតែអំណាចមន្តអាគមនិងសេចក្តីស្នេហានោះគេបែរជាមិនមានភាពភ័យខ្លាចឬដាក់ការសង្ស័យទៅលើធីតាហ្វុំបីតែបន្តិចយីកប់ជូនម្លេះធីតាទៅតែដើរចូលទៅបាត់ហ្វោះក៏ស្រាប់តែមានភ្លើងព្រាយហោះចេញដំណើរគ្នាតែម្ដងសំណាងហើយដែលធីតាមិនឃើញមិនអញ្ចឹងទេនាងប្រកាសជាភ័យខ្លាចមិនខានភក្តីលួចគិតក្នុងចិត្តតែម្នាក់ឯងរួចគេក៏ដើរត្រឡប់ទៅផ្ទះវិញយ៉ាងរំភើយត្បិតខួរក្បាលរបស់គេធីតាគឺជានារីដ៏ស្លូតត្រង់និងគួរឲ្យស្រឡាញ់បំផុតដែលគ្មានអ្វីគួរឲ្យសង្ស័យឡើយពេលភក្តីដើរមកដល់ផ្ទះបរិយាកាសស្ងាត់ជ្រងំម្ដាយនិងប្អូនបានលងលក់អស់ទៅហើយគ្រាន់តែគេឈានជើងចូលមកដល់លើផ្ទះភ្លាមនៅឯជ្រុងងងឹតមួយឪពុករបស់គេដែលកំពុងតែមានជំងឺបានខំប្រឹងក្រោកអង្គុយបែកហ្វទាំងសភាពដង្ហក់ដើម្បីរងចាំផ្លូវកូនប្រុសក៏បានបន្លឺសំឡេងមកថាភក្តីកូនទៅតែមកពីជូននាងក្រមុំនោះមែនទេសំឡេងហ្វរបស់ឪពុកបានបន្លឺឡើងទម្លុះភាពស្ងាត់ជ្រងំភក្តីប្រញាប់ដើរមកជិតរួចអង្គុយបត់ជើងក្បែរឪពុកហើយតបថាបាទពុកមិនតន់សម្រាប់ទេឬឪពុកចំណាស់សម្លឹងមើលមុខកូនប្រុសដោយកែវភ្នែកដ៏ស្មុគស្មាញរួចហ្វូនាំដោយប្រុងប្រយ័ត្នពុកដេកមិនលក់ហ្វោះកូនម៉ែឯងប្រាប់ពុកថាកូនឯងបានបណ្ដើរនារីប្លែកមុខម្នាក់ដើរលេងក្នុងភូមិតើនាងជានរណាគេកូនហើយចុះផ្ទះនាងនៅឯណាឲ្យប្រកាសហេតុអ្វីបានជានាងហ៊ានដើរចូលព្រៃទាំងយប់អាត្រាតបែបនេះឮសំណួរទាំងនេះភក្តីនៅតែព្យាយាមលាក់បាំងពីទីតាំងពិតប្រាកដរបស់ផ្ទះធីតាដដែលគេញញឹមរួចតបថានាងឈ្មោះធីតាពុកផ្ទះនាងនៅក្បែរមាត់ព្រៃខាងលិចភូមិយើងនឹងហើយគ្រាន់តែគ្រូហ្វានាងមិនសូវចូលចិត្តមករវល់ជាមួយអ្នកភូមិទើបគ្មាននរណាបានស្គាល់នាងជាមនុស្សល្អណាស់ពុកកុំបារម្ភអីឪពុករបស់ភក្តីគ្រាន់តែងូក្បាលតិចគាត់មិនបានហ្វូដេញដោលអ្វីបន្តទៀតឡើយហើយក៏មិនបានប្រាប់ពីការពិតអំពីការសង្ស័យរបស់គាត់ថានាងជាព្រីប៊ីហ្វាយនោះដែរគាត់ដឹងច្បាស់ណាស់ថាបើគាត់និយាយប្រាប់ត្រង់ពេលនេះភក្តីប្រកាសជាមិនជឿហើយថែមទាំងអាចខឹងសម្បាឬលួចរត់ទៅនៅជាមួយនាងជាមិនខានទោះបីជាក្នុងទ្រូងរបស់គាត់កំពុងតែឆេះឆួលដោយក្តីបារម្ភយ៉ាងណាក្តីគាត់ត្រូវតែខំប្រឹងសង្កត់ចិត្តរងចាំសិនរឿងនេះមិនធម្មតាទេអញត្រូវតែទៅពិភាក្សាជាមួយបងជឿនគ្រូអាគមប្រចាំភូមិយើងឲ្យបានឆាប់ទើបអាចរកវិធីជួយសង្គ្រោះភក្តីបានឪពុកគិតក្នុងចិត្តយ៉ាងមុតមមបើអញ្ចឹងក៏ល្អហើយកូនយប់ជ្រៅហើយកូនឯងប្រញាប់ចូលសម្រាប់ចុះហត់ពេញមួយថ្ងៃហើយឪពុកនិយាយកាត់រួចក៏ទម្លាក់ខ្លួនដេកវិញភក្តីញញឹមទទួលពីឪពុករួចក៏រៀបចំកន្លែងចូលសម្រាប់ភក្តីគេខំប្រឹងឈប់គិតដើម្បីសម្រាប់ឲ្យបានលងលក់តែទោះជាយ៉ាងណាក៏កំឡោះអ្នកស្រីរូបនេះមិនបានលងលក់ស្កប់ស្កល់នោះឡើយ
រាល់ពេលដែលគេបិទភ្នែកក្នុងខួរក្បាលរបស់គេតែងតែលេចឡើងនូវរូបភាពរបស់ធីតាដែលកំពុងតែដើរចូលទៅក្នុងព្រៃងងឹតហ្វ្លុបតែម្នាក់ឯងវាក្តីព្រួយបារម្ភបានឆេះឈួលក្នុងទ្រូងគេចេះតែភ័យខ្លាចក្រែងលោនាងដើរចំពុកជើងដួលខ្លាចមុតបន្លាឬហ្វាត់កាច់វាហាវយាយីនាងតាមផ្លូវការខ្វាយខ្វល់នេះបានធ្វើឲ្យគេប្រែខ្លួនចុះឡើងនៅលើកន្ទេលរហូតតល់ទៀបភ្លឺគ្រាន់តែសំឡេងមន់រងាវបន្លឺឡើងកាត់ភាពស្ងាត់ជ្រងំនាពេលព្រឹកព្រលឹមហ្វ្រាងភក្តីក៏ផ្ទុះក្រោកពីដំណេកភ្លាមតែម្ដងគេប្រញាប់ប្រញាល់ទាញខោអាវចាស់មកស្លៀកពាក់ចងកន្ត្រកនិងចង្កេះនិងចាប់យកកាំបិតផ្គាក់និងជាប់ជីកយ៉ាងរហ័សគោលបំណងធំបំផុតរបស់គេនៅព្រឹកនេះមិនមែនគ្រាន់តែទៅជីកទំពាំងនោះទេតែគេចង់ប្រញាប់ចូលទៅដល់កណ្ដាលព្រៃអាត់កំបាំងនោះឲ្យបានឆាប់ដើម្បីបានជួបមុខនិងហ្វូនាំពីសវត្ថភាពរបស់នារីជាទីស្រឡាញ់ខណៈដែលភក្តីកំពុងតែរៀបឈានជើងនឹងដើរចាកចេញពីផ្ទះនោះក៏ស្រាប់តែសំឡេងផ្អករបស់ឪពុកដែលកំពុងតែដេកនៅលើគ្រែឬហ្វេក្បែរជញ្ជាំងបានបន្លឺឡើងកាត់ភាពងងឹតថាភក្តីកូនឯងប្រុងជិញទៅព្រៃទាំងមេឃមិនទាន់ភ្លឺច្បាស់នឹងមែនទេកូនភក្តីជុំងក់ងាកក្រោយមកសំឡឹងមើលឪពុកដែលកំពុងតែខំប្រឹងរំកិលខ្លួនក្រោកអង្គុយគេតបថាបាទពុកខ្ញុំត្រូវប្រញាប់ទៅពីព្រលឹមព្រោះត្រូវដើរចូលទៅរៀងឆ្ងាយបន្តិចទើបអាចរកទំពាំងធំបានពុកឮកូននិយាយថាចូលទៅឆ្ងាយបេះដូងរបស់ឪពុកចំណាស់ហាក់ដូចជាត្រូវគេចាក់មួយកំបិតគាត់ដកដង្ហើមធំរួចពោលអង្វរកលេីឡំនឹងក្តីបារម្ភយ៉ាងជ្រាលជ្រៅថាកុំទៅឆ្ងាយពេកណាកូនជាពិសេសកុំចូលទៅតំបន់ព្រៃឬហ្វេជ្រៅដែលចាស់គេហាមឃាត់នោះឲ្យសោះណាព្រៃនោះកាចណាស់មានខ្មោចព្រាយបិសាចយាមកាមជឿពុកទៅពុកសុកចិត្តដាច់ពុះអត់ឃ្លានស្លាប់ក៏ពុកមិនចង់ឲ្យកូនយកជីវិតទៅប្រថុយនឹងគ្រោះថ្នាក់បែបនោះដែរទោះបីជាសំឡេងឪពុកពោពេញដោយការប្រមានយ៉ាងណាក្តីក៏ភក្តីដែលកំពុងតែត្រូវមុនព្រៃបិសាចបាំងស្មារតីមិនបានចាប់អារម្មណ៍នឹងអត្ថន័យជ្រៅរាក់នៃសម្ដីនេះឡើយគេញញឹមតបដើម្បីកុំឲ្យគាត់បារម្ភមិនអីទេពុកកូនធំហើយកូនចេះប្រុងប្រយ័ត្នថែរក្សាខ្លួនឯងហើយពុកកុំបារម្ភពីកូនអីឪពុកចំណាស់សំឡឹងមើលកែវភ្នែកកូនប្រុសដែលភ្លឺភ្លេចដោយក្តីសង្ឃឹមគាត់ដឹងច្បាស់ណាស់ថាការហាមឃាត់ដោយពាក្យសម្ដីនៅពេលនេះគឺគ្មានន័យអ្វីទេព្រោះព្រលឹងកូនគាត់បានហោះទៅតាមព្រៃក្រមុំនោះបាត់ទៅហើយពេលនេះគាត់ត្រូវការវត្ថុតំណាងមួយពីខ្លួនភក្តីដើម្បីយកទៅធ្វើពិធីជាមួយនឹងតាជឿនដែលជាគ្រូអាគមគិតរួចឪពុកក៏បានធ្វើជាដកដង្ហើមធំងក់ក្បាលរួចបន្លឺសំឡេងមកថាបើកូនឯងថាអញ្ចឹងក៏មិនអីដែរតែកូនឯងចូលមកចិត្តពុកបន្តិចមកចាំពុកឲ្យពួរហ្វិនមុននឹងចេញដំណើរទៅភក្តីមានអារម្មណ៍ចម្លែកចិត្តបន្តិចព្រោះរាល់ដងពេលដែលគេចេញទៅព្រៃឪពុកមិនដែលហៅមកឲ្យពួររៀបចំពិធីបែបនេះទេប៉ុន្តែក្នុងនាមជាកូនកតញ្ញូគេក៏មិនបានប្រកែកអ្វីឡើយគេចូលទៅចិត្តឪពុកលើកដៃទាំងពីរផ្ដុំគ្នាសំពះអោនក្បាលនៅចំពោះមុខឪពុកបរិសចំណាស់ក៏បានលើកដៃដ៏ស្គមស្គាំងនិងញ័រចំប្រករបស់គាត់ទៅដាក់ស្ទាបពីលើក្បាលកូនប្រុសជាទីស្រឡាញ់គាត់បិទភ្នែកសូត្របួងសួងក្នុងចិត្តសូមឲ្យបារមីហ្វាក់ហ្វិនជួយការពារកូនប្រុសរួចក៏បន្លឺសំឡេងចេញមកក្រៅថាសូមឲ្យកូនពុកធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខដើរទៅមុខឲ្យសត្រូវរំលងដើរត្រឡប់ក្រោយឲ្យគ្រោះកាចជៀសវាងឈ្នះអស់មាសសត្រូវទាំងពួងណាកូនខណៈដែលកំពុងតែឲ្យពោចិត្តចប់ម្រាមដៃរបស់ឪពុកក៏បានលួបគួចចាប់យកសក់របស់ភក្តី3ហ្វហ្វៃរួចក៏ទាញកន្ត្រាក់ដកដាច់ចេញពីក្បាលយ៉ាងរហ័សបំផុតភក្តីភ្ញាក់ព្រឺតងើបក្បាលឡើងទាំងសភាពងើយឆ្ងល់
នឹងមានអារម្មណ៍ថាឈឺក្រហាយលើស្បែកក្បាលឪពុកចំណាស់ប្រញាប់លាក់ហ្វហ្វៃហ្វក់នោះនៅក្នុងបាតដៃម្ខាងទៀតចិត្តរួចធ្វើពុតជាញញឹមហ្វៅតិចតិចនិងរកលេសដោះហ្វាយ៉ាងរលូនពាក់ក្តីកូនឯងនេះអាយុទៅតែប៉ុណ្ណឹងហ្វក់ស្កើបាត់ទៅហើយតាកូនអំបាញ់មិញពុកឃើញវានៅទៅភ្នែកពេកក៏ដកវាចោលទៅពាក់ក្តីដែលមិនដឹងពីបំណងពិតប្រាកដរបស់ឪពុកក៏មិនបានចាប់ថ្នាក់ហ្វង់ហ្វៃអ្វីដែរគេយកដៃអង្អែលក្បាលខ្លួនឯងរួចហ្វៃក៏ក្អឹកតបទៅឪពុកវិញទាំងកំ pl ែងថាពុកចាស់ហើយតែភ្នែកនៅភ្លឺម្លេះងងឹតហ្លុបអញ្ចឹងហ្វោះនៅមើលឃើញហ្វក់ស្កើកូនទៀតពិតជាមិនធម្មតាមែនបើអញ្ចឹងកូនសុំលាពុកទៅព្រៃហ្វិនហើយណាចាំល្ងាចកូនត្រឡប់មកវិញនិយាយចំពាក់ក្តីក៏ក្រោកឈរលើកដៃសំពះលាឪពុកនិងស្រែកលាម្ដាយដែលកំពុងតែដាំបាយនៅឯចង្ក្រានរួចក៏បោះជំហានយ៉ាងស្វាហាប់ដើរតម្រង់ទៅកាន់ព្រៃឫស្សីដោយបេះដូងពោពេញដោយក្តីរំពឹងងាកមកមើលឪពុកចំណាស់វិញគ្រាន់តែស្រមោលកូនប្រុសដើរផុតពីភ្នែកភ្លាមស្នាមញញឹមនៅលើផ្ទៃមុខរបស់គាត់ក៏រលត់ទៅបាត់គាត់បើកបាតដៃដែលក្តាប់យ៉ាងតឹងនោះចេញសម្លឹងមើលហ្វហ្វៃហ្វក់របស់ភក្តីនេះគឺជាវត្ថុតែមួយគត់ដែលគាត់សង្ឃឹមថានឹងអាចយកទៅឲ្យគ្រូជឿនដើម្បីធ្វើពិធីសង្គ្រោះព្រលឹងកូនប្រុសរបស់គាត់ឲ្យរួចផុតពីកណ្ដាប់ដៃរបស់នាងព្រាយនោះបានបន្ទាប់ពីស្រមោលរបស់ភក្តីបានបោះជំហានដើរផុតពីភ្នែកនិងបាត់ចូលទៅក្នុងអាប់ព្រឹកព្រលឹមបាត់ទៅតាដនដែលជាឪពុកក៏លែងបង្អង់យូរទៀតដែរទោះបីជារាងកាយរបស់គាត់កំពុងតែទត់ទ្រោមដោយសារតែជំងឺនិងក្អកដង្ហក់ស្ទើរតែដកដង្ហើមមិនដល់គ្នាយ៉ាងណាក្តីក៏ហ្វេក្តីស្រឡាញ់និងក្តីបារម្ភចំពោះកូនបានคล้ายជាកម្លាំងរុញច្រានឲ្យគាត់ក្រោកឈរឡើងគាត់បានទាញយកឈើច្រត់ចាស់មួយយកមកទប់លំនឹងខ្លួនរួចខំប្រឹងបោះជំហានអូសជើងដើរចុះពីលើខ្ទមយ៉ាងត្រដាប់ត្រឌូរាល់ជំហានដែលគាត់ឈានជើងដើរគឺពោពេញទៅដោយការឈឺចាប់និងការហត់នឿយប៉ុន្តែទឹកចិត្តជាឪពុកមិនអនុញ្ញាតឲ្យគាត់ចុះចាញ់ឡើយគោលដៅតែមួយគត់របស់គាត់ពេលនេះគឺផ្ទះរបស់លោកបងជឿនដែលជាគ្រូអាគមប្រចាំភូមិនិងជាមិត្តសម្លាញ់ដែលធ្លាប់រៀនមន្តវិជ្ជាជាមួយគ្នាតាំងតែពីក្មេងវ័យលុះខំប្រឹងដើរទាំងត្រដាប់ត្រឌូអស់មួយសន្ទុះធំតាដនក៏បានមកដល់មុខផ្ទះរបស់តាជឿនពេលនោះតាជឿនកំពុងតែអង្គុយនៅលើគ្រែឫស្សីក្រោមផ្ទះកំពុងមូលថ្នាំជក់ហាក់បីដូចជាកំពុងរងចាំនរណាម្នាក់ជាស្រេចគ្រាន់តែងើបមុខឡើងឃើញសភាពស្លេកស្លាំងនិងការប្រឹងប្រែងរបស់មិត្តចាស់ភ្លាមតាជឿនបានដឹងរឿងរ៉ាវបាត់ទៅហើយគាត់ប្រញាប់ក្រោកដើរមកជួយគ្រាតាដនឲ្យអង្គុយលើគ្រែរួចចាក់ទឹកតែឲ្យពិសាលោកបងជឿនអាក្តីកូនខ្ញុំវាតាដនខំប្រឹងហាមាត់និយាយទាំងដកដង្ហើមញាប់និងក្អកកខុសតាជឿនលើកដៃឡើងជាសញ្ញាខត់រួចទះស្មាមិត្តចាស់តិចតិចទៅបន្លឺសំឡេងមកថាឯងមិនបាច់ខំប្រឹងរាយរាប់ទេដនគ្នាដឹងអស់ហើយកាលពីយប់មិញគ្នាបានដើរទៅតាមចៅហើយក៏បានជួបភក្តីបណ្ដើរនាងក្រមុំនោះចំមុខតែម្ដងកែវភ្នែកគ្នាមើលឃើញច្បាស់ណាស់នាងនោះមិនមែនជាមនុស្សលោកទេនាងនោះគឺជាព្រាយប៉ុន្តែគ្នាមិនទាន់ដឹងច្បាស់ថានាងជាព្រាយមកពីព្រៃខាងណាឬមកពីកន្លែងណាឲ្យប្រកាសនោះទេឮដូច្នេះតាដនក៏ប្រញាប់លូកដៃទៅចាប់ដៃតាជឿនទាំងញ័រញាប់រួចក៏ប្រាប់ការពិតថាវាប្រាប់ខ្ញុំថានាងនោះមានផ្ទះនៅឯមាត់ព្រៃឫស្សីតែគ្នាដឹងថាមិនមែនត្រឹមតែមាត់ព្រៃទេតែប្រហែលជានៅព្រៃជ្រៅឯណោះលោកបងខ្ញុំបារម្ភពីវាណាស់ខ្លាចវាត្រូវព្រៃនោះលបួងយកប្រលឹងចាំកន្លែងវាទេតាជឿនបើកភ្នែកធំធំបន្តិចចិញ្ចើមជ្រួញចូលគ្នាគាត់ដកដង្ហើមធំរួចពោលយីព្រៃយាមកុំឬហ្វៃនោះសោះបើអញ្ចឹងនាងនេះលេងអាក្តីខ្លាំងណាស់តើណែគ្នាសុំស៊ូមួយ
cho a tùm piang đã về chi ban dục một tiền nút anh miền ban phần nứt mơ tê thá về chia tùm piang bất prakot rồi có chia rộp bỏ còn bằng phết ta đòn ngủ có má rồi tọp thá về chia tùm piang bất men lục bong mai vía ban dục tù phó hơi nhẹp tẹt nhóm ban hộ về rồi hơi mình men chia rộp bỏ còn bằng phết tê nhóm kịch thá nhưng phê nút pro hai chia anh nói nhạt ở vía dục tùm piang bất nút một mến đầm bay bình chào tiền dục tùm nục chặt bì vía phần té nhóm bất chia mình đang phò thá niếng một tam tao tiêm côn nhóm nít niêng trong ban ở vậy oi prakon bờ trong dục pro lưng vía mà đây có mình thưa tăng ta pi nô không prey nhóm bà ròm ná lục bong chươn lục bong ánh chui rốt vị thi phần cru côn nhóm bình tĩnh mốt đò tròn ní tức nay robot bò chôm ná chi opok có ban phở cho mốt còn phong lăng mơ tơ bát đáy đồ rừng robot luôn ấy rút po tiếng vip về đệ pha rây yang krim crom nhóm phai còi ná lục bong chươn phai đa ca dương nâu cầm lót riêng chỉ mùi cru tê muối nhóm bài chiếc chơi chỗ mình prom riêng phốt với chia ở cùng ní ơi bàn trâu trẻ nâng bù cái đôi chia lục bong ấy bởi nhóm che bù cái lại phong bên ní nhóm ai chui phần cru bẹt cái đấy đòi đầy to ban bát từ hai mình bạch một ông quỳ trò hồ dũng mơ côn lệ tru yang ní tế lục ta chươn đạp hái có men cái đấy anh đã phô đòn mật chai chia bồn pê còn đọ đằng hàm thúng rút ní dây luôn lôm đôi phòng lên mừng mắt tại bằng cọp nâu tùm nục chật thả đòn ấy có mình tô luôn ấy rừng hú hái tục ở vì hùi từ chó ấy lâu ní nhưng miền rừng phòng khăn chương ní để trâu đỏ phái cả đàn niềng prey nú prom oi tùm piang bất prakot một vẹt đấy vì bình trẻ thá niếng mình men con tay trong lính phơi rừ bọc ra dục chỉ vật thầm đà nô tế niếng pro hai chi miên chất lung phở lanh vẹt đấy yang chữ từ prom pra âm nát nâng robot bất đâm bay trong chất vía bẹp ní bờ anh chẳng mến rừng ní cứ mình nghi phru đọc phai nụ tê lục ta chươn krok chô lớn đào từ dục thong diêm pro cham cai robot con đáp chu nô bài phò phó rụi nghĩa một prap ta đòn vĩnh đôi cao phách một phruj ông cùi nô tin ní kết man tai pi trong ngái vì mình ai đọc phai ở vậy bàn tê bờ chọn đằng cà pất nâng trong rung đo pro lưng vẹt cái đây pi còn đạp đáy niềng prey nú to tới dưỡng lui tô tam vía chô tổ đo không prey rư phây nú đâm bậy mơ to nâng phết nâng pro chô mục chỉ mùi niêng tay mà đón ta đón đọ đằng hầm thùng rồi bồ thá lục bò ơi nhóm bất chỉ trong chô prey đâm bậy từ chui côn nát tại còn nhóm đa một tia lục bò nắng phần tại ở cầm lắng một mình trong rùi phong nhóm miền cầm lăng cướp còn nâng đa chô prey tê miền tệp bưng lục bóng tô tam chui côn nhóm phần nó ta chươn cả tọp thá mình ấy tê phẩm lanh côn ấy đối tê côn khní anh chăng ấy trò lọp tục tía để vô cầm lăng chó tục ở khní trên nhẹ đỏ phrai chẳng anh miền rọ bọt ná đã chia phrai riêng rọ bọt mùi bẹt cái đầy tế đôi chia cỏ trọ đáy cỏ trọ chớn rư cỏ phọ nút ta đón có ban lia đây để đạp phọ côn pro tục ca bị bực mình hai pol một thá nì lục bóng nhóm tớp tại đó dốt một vị bà vía bực mình tê lục bóng nhốt pra tam ca khu chốt miền tại phần nét lục bóng nâng tam rốt việc hơi hơi lục tại tụt tù ban phọ pi ta đòn hơi ta chướn có ban thơ đầm na cho tục prấy đầm bay rùm đọc hẹ cái đấy chinh pi pre cung rư phải nụ trong đằng thá ta chướn ai rùm đọc hẹ cái đấy chinh pi thì đa ban đai rư tế phùng rong trăm phần đáp phía bình chọp